សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនធ្វើសាច់មាន់ប្រឡាក់គ្រឿងងាយហើយឆ្ងាញ់ទៀតផងអ្នកត្រូវការខ្ទឹមចិញ្ច្រាំស្លឹកគ្រៃប្រេងឆាស្លឹកក្រូចសើចគ្រឿងការីផាណាំងស្ករសទឹកស៊ីអ៊ីវនិងសាច់មាន់នេះជាគ្រឿងដែលខ្ញុំប្រើចាសូមហាន់ទឹកត្រីឲ្យបានស្ដើងហើយគ្រឿងវល់ទាំងអស់ខ្ញុំបានដាក់នៅខាងក្រោមជូនបងប្អូនហើយស្លឹកក្រូចយើងក៏ហាន់ឲ្យបានស្ដើងដូចគ្នានៅក្នុងចានធំមួយចាក់ស្ករសចូលគ្រឿងការីទឹកស៊ីអ៊ីវស្លឹកក្រូចសើចខ្ទឹមសស្លឹកគ្រៃនិងប្រេងឆាហើយលាយគ្រឿងឲ្យសព្វសូមហាន់ខ្លាញ់ចេញពីសាច់មាន់ទាំងអស់ហើយដាក់ចូលក្នុងចានធំចាក់គ្រឿងចូលលើសាច់មាន់ហើយប្រឡាក់ឲ្យសព្វចាហើយយើងប្រឡាក់ឲ្យបានយ៉ាងតិច3ម៉ោងឬមួយយប់មុននឹងយើងអាំងចាយើងដាក់សាច់អាំងមួយខាង10នាទីឬតលតែសាច់មាន់ឆ្អិនហើយឲ្យសាច់ពណ៌ក្រហមស្អាតទើបយើងលើកឡើងចានៅពេលដែលសាច់មាន់ឆ្អិនហើយនោះយើងនឹងញ៉ាំជាមួយនឹងបាយនិងបុកល្ហុងឬបាយដំណើបចំហុយចាសាច់មាន់អាំងនេះយើងក៏អាចយកទៅធ្វើនំប៉័ងប៉ាតេបានដែរចាថ្ងៃនេះខ្ញុំអត់មានជ្រក់ល្ហុងពីព្រោះខ្ញុំអត់បានទិញល្ហុងមកចាយើងយកនំប៉័ងបារាំងហើយយកមេណេមកលាបចារួចហើយយើងដាក់ទៅសក់ស្លឹកខ្ទឹមហើយជីវ៉ាន់ស៊ុយហើយហាន់សាច់មាន់អាំងយកមកដាក់រួចហើយយើងនឹងដាក់ទឹកម្ទេសពីលើចានំប៉័ងប៉ាតេបងប្អូនរួចហើយសូមអញ្ជើញញ៉ាំចាអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាសុខសប្បាយទាំងអស់គ្នាសូមព្រះប្រទានពរសូម click like និង subscribe